ណែតុលាការកម្មយុត្តិធម៌ណាត្រង់ត្រង់ត្រាស់ដឹងអំពីច្បាប់នៃធម្មជាតិនឹងចឹងហើយព្រះអង្គមើលថាតើការវល់វល់ដោយសារអំពើកម្មអញ្ចឹងទីបំផុតនៃជីវិតវាយ៉ាងណាតើត្រូវបញ្ចប់ជីវិតនឹងទៅយ៉ាងណាជាសេចក្តីសុខពិតប្រាកដទេបើកើតស្លាប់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 ជួបសេចក្តីទុក្ខសពគ្រប់ប្រការអញ្ចឹងថាអូរកសេចក្តីសុខពិតប្រាកដអត់ឃើញទេជួនសុខជួនទុក្ខជួនទេវតាជួនប្រាជួននរកទៅតាមអ្វីដែលជាការប្រព្រឹត្តរបស់ខ្លួនតើព្រះអង្គរួមមូលហេតុថាតើស្អីដែលនាំសត្វទៅកាន់លោកដតីទៀតស្អីដែលនាំសត្វឲ្យទៅកាន់ភពមួយទៅភពមួយមិនចេះចប់យ៉ាងនេះទ្រង់ឃើញតាតណ្ហាការជាប់ជំពាក់នៅក្នុងភពការជាប់ជំពាក់នៅក្នុងកាមជាដើមនេះឯងទើបជាប្រភពដែលនាំសត្វលោកទៅកាន់ភពដតីទៀតអញ្ចឹងបានជាពេលដែលមានមនុស្សស្លាប់ចាស់ចាស់យើងគាត់ចេះណាយកមកឧបមាដូចមឈូសមុខមិនចង់ស្បូវភ្លៀងចង់ស្បូវភ្លៀងជាប់ពីក្បាលទៅជាប់មឈូសអានឹងជាការបង្ហាញប្រាប់អ្នកនៅរស់នឹងថាដរាបណាខ្សែតណ្ហានៅមានតណ្ហានឹងនាំអ្នកដែលស្លាប់នឹងឲ្យបដិសន្ធិនៅក្នុងភពថ្មីទៀតណាមិនដឹកនាំបលឹងមិនទេប៉ុន្តែយល់មិនយល់ទៅអោះហើយគេប្រៃលេខមិនចឹងប្រៃលេខអ្នកធ្វើគឺសត្វតអ្នកឆ្លាតតែអ្នកធ្វើតាមមិនបានគិតទៅមិនឆ្លាតប្រៃលេខដូចជារឿងរបស់ម្នាក់មានសៃតែសាក់ចឹងលោកថាឆ្អឹងរបស់លោកកើតមកជាតិហើយមកជាតិទៀតមកជាតិហើយមកជាតិទៀតដែលងាប់រួយលេលើផែនដីនេះប្រសិនបើវាមិនរលាយវិញគឺសរព្រាតលើផែនដីប៉ុន្តែវាចេះតែរលាយទៅជាដីទៅបើវាបាត់ទៅណែមានរឿងនឹងជាឧទាហរណ៍បានចាស់ចាស់លោកប្រៃលេខប្រៃលេខប្រាប់អ្នករស់មនុស្សកើតងាប់កើតងាប់នឹងចាំសរដូចលេខនឹងចឹងណែអ្នកទាំងឡាយគួរតែធ្វើបន់ធ្វើកសលប៉ុន្តែយើងមិនយល់ថាបាយឲ្យខ្មោចខ្លះលេខគ្រាប់ស្ករតិចតិចទៀតខ្លះលេខលុយតិចតិចទៀតខ្លះនឹងងាប់ទៅជួលឲ្យគេយំទៀតមានរឿងមួយប៉ុនអ្នកស្ទងនេះមិនដឹងទេណាណាមកលើគេនិយាយដែរនេះគេចង់ឲ្យខ្មោចគេនឹងវាអស់ចាគេជួលឲ្យមនុស្សយំគេចាំទៀតណាជួលឲ្យមនុស្សយំដើម្បីថាមនុស្សនឹងអស់ចាណាងាប់ទៅគេយំជួលឲ្យយំគេទៅប្រមាណ3យប់3ថ្ងៃគ្នាយំដល់ស្អកកអស់លីជួលឲ្យយំដល់ពេលដឹកខ្មោចទៅយំនោះយំយំហ៊ីហ៊ីបាត់មុខយំអញ្ចឹងតើអ្នកតកងឡានដែលសកានេះអត់ហ្នឹងធុញពេកយំនេះយំចង់បើកឡានក៏ឆក់ក៏ឆេងនោះឡប់ងូមជាន់ប្រាំងនោះទៅបុកក្បាលគ្នាដល់បុកក្បាលគ្នាស្រោចពេញតឡានអញ្ចឹងទៅវាភ្លេចយំទៅព្រោះមានយំពេញចេញពីចិត្តដែរគេជួលឲ្យយំហ្នឹងហើយហ្នឹងហើយស្អីទៀតហើយច្រើនណាស់ហ្នឹងហើយដូច្នេះអោមុនស្លាប់ទៅគេដាក់កាក់ក្នុងមាត់ទៀតដាក់កាក់ក្នុងមាត់ហ្នឹងប្រាប់អ្នករស់ថាណែងាប់ទៅណាមកកាក់យកទៅម្បានផងកុំថាឡាយដាក់ក្នុងកប៉ៅដាក់ក្នុងមាត់លៀបយកទៅរួយផងដូច្នេះអ្នកនៅរស់ធ្វើបន់ណាធ្វើកសលចែកទៀនទៅរស់ខ្លួនឯងខ្លះចែកគេរស់ផងទៅងាប់ទៅយកទៅម្បានទេដល់តែមិនយល់ថាដាក់ទៅយកទៅចែកតាមផ្លូវចុះគេស្មូតប្រាប់ណាសូមបីតែលុយអើយចង់ស្មូតឯងឬប្រកាសដែលគេបោះដាក់នៅក្នុងមាត់យកទៅមិនបានដោយទៀងទាត់ចោលនៅរីរត់លើផែនដីឃើញណាធ្វើហើយតែងកំណាប់ឲ្យស្ដាប់ទៀតប៉ុន្តែយើងមិនយល់ថាដាក់ឲ្យចាយតាមផ្លូវសួរថាផ្សារនៅឯណាលោកយល់នឹងចឹងដូច្នេះសរុបសេចក្តីមកអាត្មាចង់សរុបថាតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងរឿងអីព្រះអង្គឃើញអីបានគេហៅព្រះអង្គប្រពុតនោះនេះចង់ក្រោយបន្តិចមានគេសួរព្រះអង្គថាតើលោកជាអតិទេពឬគេសួរព្រះអង្គចឹងណាខ្ញុំដឹងណាព្រះអង្គយើងប្រពុតនឹងជាទេវតាជាមនុស្សណាថាមនុស្សក៏បានដែរប៉ុន្តែព្រះអង្គអត់ថាផងគេសួរថាតើអ្នកជាទេវៈឬមិនមែនអញ្ចឹងអ្នកជាមនុស្សឬអាហ្នឹងក៏មិនដែរព្រះអង្គឆ្លើយចឹងណាប៉ុន្តែព្រះអង្គមនុស្សហើយប៉ុន្តែដែលជាប្រពុតនេះគេសួរថាតើព្រះអង្គជាទេវតាឬមិនមែនជាអតិទេពឬមិនមែនអញ្ចឹងមនុស្សហ៎មែនដែរតើព្រះអង្គជាអី
យើងគឺជាព្រះពុទ្ធទេវៈគឺជាអ្នកកើតក្នុងឋានសួគ៌បានកំណើតជាទេវៈប៉ុន្តែបញ្ញាមិនប្រកាសថាជាទេវៈទេបញ្ញាមិនប្រកាសថាជារបស់ទឹកទេក៏មានទេវតាលងងខ្លាំងដែរបើមិនចឹងមិនមែនទេវតាធ្វើមាទេមានទេវតាណាតែថាមាស្អីយកទេវតាខូចមិនធឹងហើយយើងស្អីជាបន់ទេវតាយកទេវតាកុហកណាណាដោយរឿងបោះសមណៈកតកៈអីហ្នឹងមិនទេវតាញុះញង់ឲ្យសម្លាប់លោកនឹងចឹងថាទេវតាស្មើអត់ធ្លាក់រក់ទេវតាធ្លាក់រក់មកកកោអត់ដឹងទេអត់ដឹងទេវតាធ្លាក់រក់ហ្នឹងហើយហើយព្រះអង្គថាព្រះអង្គក៏មិនមែនជាមនុស្សដែរមិនមែនជាសាមញ្ញមនុស្សទេព្រះអង្គគឺជាអ្នកត្រាស់ដឹងព្រះអង្គលើកចិត្តមនុស្សដែលកើតមកគឺកើតនៅក្នុងពួកច្រំគឺកិលេសកើតនៅក្នុងអកុសលកើតនៅក្នុងកិលេសពួកច្រំក្នុងទីនេះគឺកិលេសរាគៈទោសៈមោហៈក៏ប៉ុន្តែការវិវត្តខ្លួនคลายអំពីបុថុជនទៅជាអរិយៈទៅជាអ្នកត្រាស់ដឹងឧបមាដូចជាផ្កាឈូកចឹងផ្កាឈូកមិនដែលដុះនៅលើគោកទេមិនដែលដុះនៅលើថ្មទេមិនដែលដុះនៅលើវិមានទេវាលែងគេដាក់ពីងទៅគេដាក់ពួកលើដឹងតែបើពីកន្លែងដែលល្អក្នុងវិឡាក្នុងអីមិនមានទឹកពួកគ្នាទេផ្កាឈូកដុះនៅក្នុងពួកជ្រន់ក៏ប៉ុន្តែនៅពេលដែលផ្កានោះលូតផុតទឹកហើយគេសួរថាតើផ្កានោះដុះលើមេឃឬដូចគេសួរថាជាអាទិទេពឬចឹងណាមែនទេតើផ្កានឹងជាភក់ច្រមឬមិនដែរផ្កានឹងគឺការឈូកនៅពេលដែលគេកាត់យកការឈូកនឹងមកហើយតើផ្កានឹងជាភក់ទៀតទេមិនទេដូច្នេះព្រះអង្គពេលដែលត្រាស់ដឹងហើយមិនមែនជាមនុស្សសាមញ្ញទេដូច្នេះតើព្រះអង្គឲ្យអត្ថិភាពទៅលើមនុស្សទាំងឡាយថាគ្រប់គ្នាដែលកើតមកគ្មានណាបរិសុទ្ធទេមានសាសនាដទៃនិយាយដែរថាមនុស្សគ្មានណាបរិសុទ្ធទេដល់ព្រះកើតលើមេឃបានបរិសុទ្ធគេនិយាយយ៉ាងឥឡូវសួរថាតើការជួបបរិសុទ្ធទេការជួបដំណីណាក៏ក្នុងពួកប៉ុន្តែអាស្រ័យលើការសន្សំបើកជីវជាតិការជួបក៏អាចធ្វើខ្លួនឯងឲ្យផុតពួកច្រំបានដែរយ៉ាងណាមិញមនុស្សដែលយល់ថារបស់ដែលដោះក្នុងមនុស្សជារបស់មិនបរិសុទ្ធមកពីមិនយល់ដូចគ្នានឹងមិនស្គាល់ការជួបចឹងការជួបមិនចាំបាច់ដោះលើមេឃទេគ្រប់ការទាំងអស់មិនចាំបាច់ដោះលើមេឃទេគឺដោះពីរបស់ដែលមិនល្អក៏ប៉ុន្តែក្រោយពេលដែលសន្សំជីវជាតិលូតផុតទឹកមកទៅជាការល្អយ៉ាងណាមិញអាស្រ័យលើការបើកជីវជាតិគឺការសន្សំគុណធម៌ធ្វើឲ្យមនុស្សម្នាក់ជាបុត្រជនផ្លៃទៅជាអរិយដូចជាព្រះសម្មាសម្ពុទ្ធមុនពេលដែលព្រះអង្គត្រាស់ដឹងមិនមែនជាព្រះសម្មាសម្ពុទ្ធទេនៅជាបុត្រជនតែអាស្រ័យលើការសន្សំបារមីក៏ត្រាស់ដឹងនៅសច្ចធម៌គឺត្រាស់ដឹងនៅអ្វីដែលគេអត់ដឹងរបស់ពុទ្ធដែលសាអត់ដឹងផ្ងាឡើងមកនៅពេលនោះពុទ្ធិគឺការត្រាស់ដឹងពុទ្ធៈគឺការត្រាស់ដឹងបើផ្ងាឡើងឈ្មោះពុទ្ធក៏ប្រកាសនៅពេលនោះនឹងចឹងអ្វីដែលព្រះអង្គបានដំបូងបំផុតគឺការត្រាស់ដឹងនៅជីវិតរបស់ព្រះអង្គផ្ទាល់ដឹងថាជីវិតមិនមែនទឹកតែមានអីលឹងនឹងទេខ្សែជីវិតមានយូរហើយឃើញទេតាំងពីព្រះអង្គកើតជាពុវេសន្តរតាំងពីកើតជាមហោសថតាំងពីកើតជាអតិសមុខកុមារតាំងពីកើតជាវិធរៈបណ្ឌិតគឺដឹងនៅយាមទី1នៃការត្រាស់ដឹងពុបដឹងពេលហ្នឹងណែដឹងទឹកឈ្មោះដឹងថាតកូលអីអីអីឃើញទេក្លាប់មានចិត្តអញ្ចឹងបើខ្សែជីវិតហ្នឹងវាមានយូរហើយអញ្ចឹងតើណាបង្កើតព្រះអង្គទៅបង្កើតអាទិទេពណាជាអ្នកបង្កើតបើជាមុនមានដែរនោះណាគឺជាការវិលនៃជីវិតរបស់ព្រះអង្គឃើញទេនឹងជាការដឹងនៅក្នុងយាមទី1មួយទៀតបងអោនទៅដើម្បីដឹងពពួកសត្វទាំងឡាយហេតុអីបានជាសត្វទាំងឡាយមានសមានខ្មៅមានអាក្រក់មានល្អមានឈឺមានជាមានអាយុវែងមានអាយុខ្លីបានដឹងថាអូសត្វខុសគ្នាដោយសារអំពើកម្មរបស់ខ្លួនពីបព្វជិតមកឃើញទេមានជាតិមុនដូចតែព្រះអង្គដែរឬមានជាតិមុនមិនមែនតែព្រះអង្គឯណា
ថាអ្នកទាំងអស់គ្នាក៏មានជាតិមុនដូចតែគ្នាហើយតែខុសគ្នាដោយសារអំពើកម្មរបស់ខ្លួនយុត្តិធម៌ណាអ្នកតឡាការកម្មយុត្តិធម៌ណាព្រមត្រង់ត្រាស់ដឹងអំពីច្បាប់នៃធម្មជាតិនឹងអញ្ចឹងហើយព្រមមើលថាតើការវល់វល់ដោយសារអំពើកម្មអញ្ចឹងទីបំផុតនៃជីវិតវាយ៉ាងណាតើត្រូវបញ្ចប់ជីវិតនឹងទៅយ៉ាងណាជាសេចក្តីសុខពិតប្រាកដទេបើកើតស្លាប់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 ជួបសេចក្តីទុក្ខសពគ្រប់ប្រការអញ្ចឹងថាអូរស់សេចក្តីសុខពិតប្រាកដអត់ឃើញទេជួនសុខជួនទុក្ខជួនទេវតាជួនប្រាជ្ញជួនរក់ទៅតាមអ្វីដែលជាការប្រព្រឹត្តរបស់ខ្លួនទៅព្រះអង្គរួមមូលហេតុថាតើស្អីដែលនាំសត្វទៅកាន់លោកដតីទៀតស្អីដែលនាំសត្វឲ្យទៅកាន់ភពមួយទៅភពមួយមិនចេះចប់យ៉ាងនេះទ្រង់ឃើញតាតណ្ហាការជាប់ជំពាក់នៅក្នុងភពការជាប់ជំពាក់នៅក្នុងកាមជាដើមនេះឯងទៅជាប្រភពដែលនាំសត្វលោកទៅកាន់ភពដតីទៀតអញ្ចឹងបានជាពេលដែលមានមនុស្សស្លាប់ចាស់ចាស់យើងគាត់ចេះណាយកមកឧបមាដូចមឈូសមុខមិនចង់ស្បូវភ្លៀងចង់ស្បូវភ្លៀងជាប់ពីក្បាលទៅជាប់មឈូសអាហ្នឹងជាការបង្ហាញប្រាប់អ្នកនៅរស់នឹងថាដរាបណាខ្សែតណ្ហានៅមានតណ្ហានឹងនាំអ្នកដែលស្លាប់ហ្នឹងឲ្យបដិសន្ធិនៅក្នុងភពថ្មីទៀតឃើញទេមេដឹកនាំពលឹងមិនទេប៉ិនអ្នកយល់មិនយល់ទៅអោះហើយគេប្រៃលេខមិនអញ្ចឹងប្រៃលេខអ្នកធ្វើគឺសិតតអ្នកឆ្លាតតែអ្នកធ្វើតាមមិនបានគិតទៅបានឆ្លាតប្រៃលេខដូចជារឿងរបស់មេដឹកមានសៃតែសាក់អញ្ចឹងលោកថាឆ្អឹងរបស់លោកកើតមកជាតិហើយមកជាតិទៀតមកជាតិហើយមកជាតិទៀតដែលងាប់រួយរីលើផែនដីនេះប្រសិនបើវាមិនរលាយវិញគឺសរព្រាតលើផែនដីប៉ុន្តែវាចេះតែរលាយទៅជាដីទៅបើវាបាត់ទៅណែមានរឿងនឹងជាឧទាហរណ៍បានចាស់ចាស់លោកប្រៃលេខប្រៃលេខប្រាប់អ្នករស់ហ្នឹងមនុស្សកើតងាប់ហ្នឹងចាំសរដូចលេខហ្នឹងចិត្តណែអ្នកទាំងឡាយគួរតែធ្វើបន់ធ្វើកុសលប៉ុន្តែយើងមិនយល់ថាបាយឲ្យខ្មោចខ្លះលេខគ្រាប់ស្ករតិចតិចទៀតខ្លះលេខលុយតិចតិចទៀតខ្លះនឹងងាប់ទៅជួលឲ្យគេយំទៀតមានរឿងមួយប៉ុនអ្នកស្ទងនេះមិនដឹងទេណាណែបើលើគេនិយាយដែរនេះគេចាំឲ្យខ្មោចគេហ្នឹងវាអស់ចាគេជួលឲ្យមនុស្សយំគេចាំទៀតណាជួលឲ្យមនុស្សយំដើម្បីថាអូមនុស្សនឹងអស់ចាណាងាប់ទៅគេយំជួលឲ្យយំគេទៅប្រមាណ3យប់3ថ្ងៃគ្នាយំនឹងស្អកកអស់លីជួលឲ្យយំដល់ពេលដឹកខ្មោចទៅយំទៅយំយំហ៊ីហ៊ីបាត់មុខយំចឹងទៅអ្នកតកងឡានដែលសកានេះអត់ហ្នឹងធុញពេកយំនេះយំចឹងបើកឡានកឆក់កឆេងទៅឡប់ងូមចន់ប្រាំងយកទៅបុកក្បាលគ្នាដល់បុកក្បាលគ្នាស្អើចពេញតឡានចឹងទៅវាភ្លេចយំទៅព្រោះមានយំទៅចេញពីចិត្តដែរគេជួលឲ្យយំមកហ្នឹងហើយហ្នឹងហើយស្អីទៀតហើយច្រើនណាស់ហ្នឹងហើយដូច្នេះអោមុនស្លាប់ទៅគេដាក់កាក់ក្នុងមាត់ទៀតដាក់កាក់ក្នុងមាត់ហ្នឹងប្រាប់អ្នករស់ថាណែងាប់ទៅណាមកកាក់យកទៅម្បានផងកុំថាឡាយដាក់ក្នុងកប៉ែដាក់ក្នុងមាត់លៀបយកទៅបរួយផងដូច្នេះអ្នកនៅរស់ធ្វើបន់ណាធ្វើកសលចែកទៀនទៅរស់ខ្លួនឯងខ្លះចែកគេរស់ផងទៅងាប់ទៅយកទៅម្បានទេដល់តែមិនយល់ថាដាក់ទៅយកទៅចែកតាមផ្លូវចុះគេស្មូតប្រាប់មកសូមបីតែលុយអើយចាំស្មូតទេឬប្រកាក់ដែលគេបោះដាក់នៅក្នុងមាត់យកទៅមិនបានដោយទៀងទាត់ចោលនៅរីរត់លើផែនដីឃើញណាធ្វើហើយតែងកំណាប់ឲ្យស្រាប់ទៀតប៉ុន្តែយើងមិនយល់ថាដាក់ឲ្យចាយតាមផ្លូវសួរថាផ្សារនៅឯណាលោកហ្នឹងហើយបើដុតលុយឲ្យវិញដុតឲ្យតែខ្លែងខ្លាយហើយគេទៅមើលក្រដាស់លុយគេថាអ្នកខ្លែងក្រដាស់ប្រាក់ត្រូវផ្ដន់ទាតោះតាមច្បាប់ហើយយើងចង់ឲ្យគាត់មានតោះឲ្យអីគាត់តែខ្លែងខ្លាយហ្នឹងជាច្បាស់អាមែនទេមិនក៏បាត់អេនិយាយលេងទេអានេះហ៎ណ៎នេះគេឧបកិច្ចហ្នឹងហើយបើអាត្មាវិញណាអានេះវាទម្លាប់វាប្រពៃណីធ្វើម៉េចក៏ធ្វើទៅណាតែនិយាយលេងទេនេះហ៎ប៉ិនតាមពិតទៅវាយកទៅវាមិនបានចង់និយាយចឹងណាហ្នឹងហើយហើយវាយកទៅបានហ្នឹងយមរាជហ្នឹងចាយនៅផ្សារឈ្មោះអីមើលផ្សារអីផ្សារសូរិយាឬក៏ផ្សារអី
ឬក៏ផ្សារថ្មីផ្សារឈ្មោះអីនៅយមរាជនោះបើប្រពុតសំដែងថានៅក្នុងភូមិប្រែតអ្នកហិរញ្ញេអ្នកកញ្ញាកញ្ញាគ្មានការទិញលក់ដូរដោយមានប្រាក់ទេព្រះថាអញ្ចឹងវាអត់ដែលលើកបើកហាងផ្សារណាសោះទៅទិញអីជាឆ្ងល់ហើយយមរាជនោះពុកក៏លួចយកលុយយកទៅធ្វើអីបើយើងយកលុយទៅសុំយមរាជឧទាហរណ៍ហើយយមរាជនោះយកទៅធ្វើអីមានផ្សារនោះណាមានមានផ្សារដែរហ្នឹងហើយបងថាវិនិច្ឆ័យតាតិសីណៈចំនួនជួយប្រែអត់មានទេក្នុងភូមិប្រែទៅណាព្រះថាអញ្ចឹងវិនិច្ឆ័យតាតិសីណៈគ្មានជួយដូរទេអ្នកហេរញ្ញេអ្នកកញ្ញាកញ្ញាគ្មានការទិញលក់ដូរដោយមានប្រាក់ទេណាអ្នកនៅក្នុងភូមិនោះរស់នៅបានយ៉ាងអត្ថភាពឲ្យប្រព្រឹត្តទៅបានដោយផលបុណ្យតែប៉ុណ្ណោះបងថាអញ្ចឹងណាយល់អត់ហើយយើងគិតមើលលុយខ្មែរចាយបានទៅស្រុកខ្មែរទៅអាមេរិកចាយលេងបានហើយណាមិនចឹងហើយចុះលុយខ្មោចហ្នឹងគេក៏ចាយបានគ្រប់ឋានម៉េណោះអានេះក៏និយាយឲ្យគិតហើយធ្វើក៏ធ្វើទៅមិនមានមកបំបត្តិទេណាក្រំតែធ្វើឲ្យក្រំតែនិយាយឲ្យគិតហើយប្រសិនបើយើងគិតថាឲ្យតែដុតទៅអ្នកនោះសិតទៅបានអញ្ចឹងសួរថាតើអ្នកខំបួសខំរៀនខំប្រព្រឹត្តធម៌បានប្រយោជន៍អីបើដុតទៅបានដូចគ្នាអញ្ចឹងចាំបាច់ធ្វើបុណ្យអីចាំតែដុតតែម្ដងទៅអីណាវាមិនសនុកវាមិនសូវពិបាកដោយថ្មអីខំធ្វើស្អីអត់ប្រពន្ធអស់ជាង10ឆ្នាំហើយនេះបាទគាត់នឹងងាប់ទៅគេដុតទៅបានដូចតែគ្នាប្រសិនបើយើងមានទំនឿថាដុតទៅបានដូចគ្នាប្រហែលតែគ្នាណាខំបួសធ្វើអីខំកាន់សិលធ្វើអីសំបុណ្យធ្វើអីសុខឥឡូវគេសប្បាយចង់ងាប់នេះខំមកបួសអត់ប្រពន្ធអញ្ចឹងធ្វើអីមែនទេគាត់នឹងងាប់ទៅដុតទៅបានដូចតែគ្នាវាគ្មានអីលើគ្នាសោះណាហ្នឹងចឹងចឹងគ្រាន់តែនិយាយឲ្យគិតគ្រាន់តែនិយាយឲ្យគិតអញ្ចឹងព្រះអង្គសម្ដែងថាបញ្ញញ្ញជេបរិសាលកយិរាត្រូវតែធ្វើបុណ្យឲ្យរឿយរឿយកយិរាទេនឹងបណ្ណបណ្ណឹងត្រូវធ្វើសេចក្តីពេញចិត្តថាធ្វើបុណ្យនឹងឲ្យរឿយរឿយសំទោសបញ្ញញ្ញជេកយិរាបុគ្គលក៏បីធ្វើបុណ្យកយិរាទេនឹងបណ្ណបណ្ណឹងធ្វើឲ្យធ្វើទៀតធ្វើឲ្យធ្វើទៀតទៅបុណ្យនឹងវាច្រើនធ្វើឲ្យធ្វើទៀតទៅបុណ្យនឹងច្រើនដូចញាតិយមចឹងទៅរស់ស៊ីឲ្យមិនមែនរស់ស៊ីមួយថ្ងៃទេទៅជួញហើយជួញទៀតលក់ហើយលក់ទៀតនឹងឯងធ្វើស្រែចឹងដែរមិនមែនធ្វើតែម្ដងទេធ្វើហើយធ្វើទៀតព្រោះបងសម្ដែងថាម៉េចភ្លៀងធ្លាក់រឿយរឿយណាបងសម្ដែងចឹងណាភ្លៀងធ្លាក់រឿយរឿយកសិករធ្វើស្រែរឿយរឿយធ្វើស្រែរឿយរឿយបានផលក៏រឿយរឿយណាធ្វើបន់រឿយរឿយទៅឋានសួគ៌ក៏រឿយរឿយធ្វើបាបរឿយរឿយធ្លាក់នរកក៏រឿយរឿយអាឡោះជិះគិតយ៉ាងណាមើលរឿយរឿយណាធ្វើបន់រឿយរឿយទៅឋានសួគ៌រឿយរឿយហ្នឹងហើយធ្វើបាបរឿយរឿយធ្លាក់នរករឿយរឿយនឹងចឹងយល់ទេហ្នឹងហើយបើសិនបើថាយើងធ្វើទៅសរុបមកឲ្យតែដុតទៅបានដុតទៅបានងាប់ហើយអ្នកខំធ្វើបុណ្យហ្នឹងអត់ប្រយោជន៍ទេអីឥឡូវដុតក៏ដុតទៅបាត់កុំភ្លេចធ្វើបុណ្យផងចេះយល់ទេព្រោះដុតហ្នឹងប្រពៃណីប្រពៃណីថាធ្វើអញ្ចឹងបើធ្វើអញ្ចឹងវាខុសពេកពេកណាដុតដុតទៅប៉ុន្តែកុំភ្លេចធ្វើបុណ្យផងដូចអាដែលគេផ្សាយអំបិលអ៊ីយ៉ូតចឹងគេផ្សាយអំបិលអ៊ីយ៉ូតថាកូនខ្ញុំតាំងពីស៊ីអំបិលអ៊ីយ៉ូតមករៀនប្រឡងជាប់រហូតទៅធ្វើគួរក្បាលឆ្លាតប៉ុន្តែយកគេចេញមកថាអញ្ចឹងមែនហើយប៉ុន្តែកុំភ្លេចរៀនផងដល់កណត់ទៅមិនកុំភ្លេចធ្វើបុណ្យផងយល់ទេហើយបើយល់ចប់ហើយចឹងហ្នឹងហើយបើធ្វើទេសនាសំគាល់ដល់ពេលវេលាតែប៉ុណ្ណេះឯងអេវ៉ាំង